សាវយុសិនជីតនីសេរីយ៉ាវីតើអូសមែរបស់ក្លឹបណាប៉ូលីបានក្លាយជាគោលដៅធំក្នុងការតាមប្រមាញ់របស់ក្លឹបធំៗនៅក្នុងតំបន់អឺរ៉ុបខណៈដែលក្លឹបយ៉ាអ៊ីតាលីមួយនេះបានកំណត់តម្លៃខ្លួនកីឡាកររូបនេះដល់ទៅ150លានផោនឯណោះខណៈដែលកិច្ចសន្យាវីតើនៅសល់2ឆ្នាំទៀតជាមួយក្លឹបយ៉ាណាប៉ូលីពោលគឺរហូតដល់ឆ្នាំ2025វីតើអូសមែនដែលមានវ័យ24ឆ្នាំជាផ្នែកមួយយ៉ាងសំខាន់ក្នុងការជួយឲ្យក្រុមណាប៉ូលីបានឡើងទៅវគ្គ8ក្រុមចុងក្រោយនៃក្របខ័ណ្ឌ UEFA Champions League ដែលសុទ្ធបញ្ចូលទី2គ្រាប់ម្នាក់ឯងនៅក្នុងជំនួបជើងទី2ជាមួយនឹងក្រុម Eintracht Frankfurt នៅឯកីឡដ្ឋាន Diego Armando Maradona ដែលបញ្ចប់លទ្ធផល 3-0 ខណៈលទ្ធផលសរុបទាំងពីរជើងគឺ 5-0ក្រុមណាប៉ូលីនឹងជួបគ្នាជាមួយនឹងក្រុម AC Milan នៅក្នុងវគ្គ8ក្រុមចុងក្រោយនាថ្ងៃទី10ខែឧសភាឆ្នាំ2023ខាងមុខទន្ទឹមនឹងនោះក្លឹបបីសាច់ក្ហម Manchester United ជាក្រុមចំណាយលើការផ្ទេរកីឡាករច្រើនជាងគេមួយនៅក្នុងតំបន់អឺរ៉ុបក៏បានសម្លឹងមើលការផ្ទេរកីឡាករ Victor Osimhen មកកាន់កីឡដ្ឋាន Old Trafford នារដូវកាលក្រោយនេះដែរដើម្បីបំពេញបន្ថែមលើតំបន់ប្រយុទ្ធដោយលោក Eric Ten Hag កំពុងសម្លឹងមើលការប្រកួតប្រជែងពានរង្វាន់ក្នុងតំបន់មួយចំនួនរួមមាន English Premier League និង Champions League នារដូវកាលក្រោយជាដើមក្រៅពីនេះក្រុមតោខេវឆេស៊ីក៏បានបង្ហាញពីការចាប់អារម្មណ៍លើកីឡាកររូបនេះផងដែរយ៉ាងណាក្តីរបាយការណ៍ផ្សេងទៀតបានអះអាងថាក្រុមឆេស៊ីមិនមានស្ថិរភាពហិរញ្ញវត្ថុរឹងមាំនោះទេបន្ទាប់ពីក្រុមដែលមានមូលដ្ឋាននៅក្នុងទីក្រុងឡុងមួយនេះបានចំណាយទឹកប្រាក់រហូតដល់490លានផោនឬស្មើ600លានដុល្លារក្នុងការទិញកីឡាករនារដូវកាលនេះចាប់តាំងពីប្រធានក្លឹបថ្មីលោក Thus Bully កាន់កាប់ដោយឡែកក្លឹបអ្នកមានបារាំង Paris Saint-Germain ក៏ស្ថិតនៅក្នុងប្រជែងជាមួយនឹងក្លឹបយាអង់គ្លេសទាំងពីរនេះផងដែរទោះបីជាកីឡាករ Victor Osimhen បានចាប់អារម្មណ៍ចង់លេងនៅក្នុងក្របខ័ណ្ឌ Premier League ក៏ដោយគូជំរាបថាកីឡាករ Victor Osimhen គឺជាហ្វាយប្រយុទ្ធដ៏មុតស្រួលបំផុតដែលក្លឹបធំៗនៅក្នុងតំបន់អឺរ៉ុបនាំគ្នាចង់បានបន្ទាប់ពីបង្ហាញទម្រង់លេងយ៉ាងល្អឲ្យក្លឹប Napoli ដែលសុទ្ធបញ្ចូលទី25គ្រាប់នារដូវកាលនេះនឹងជួយឲ្យក្រុមនាំមុខគេក្នុងក្របខ័ណ្ឌ Serie A របស់ប្រទេសអ៊ីតាលីរហូតដល់19ពិន្ទុឯណោះ